ជំរាបសួរពុកម៉ែបងប្អូនបាទប្រិយមិត្តយើងទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងមួយដែលប្អូនធាគាត់បានរៀបរាប់ប្រាប់ខ្ញុំណាគាត់ចែករំលែករឿងមួយមកខ្ញុំបាទរឿងគាត់ផ្ទាល់រាល់ថ្ងៃនេះគឺគាត់រត់ប៉ាស្អាប់បាទហើយគាត់ក៏មានសង្សារមួយដែលឧស្សាហ៍កម្មរកុសជាមួយគ្នាអីចឹងណាបាទអញ្ចឹងពុកម៉ែបងប្អូនប្រិយមិត្តយើងទាំងអស់គ្នាមេត្តាគិតតាមការគួរដែលខ្ញុំនិយាយតាមអ្វីដែលបងប្អូនប្រាប់នឹងដែរទេអញ្ចឹងយើងចូលសាច់រឿងហ្មងណាបងប្អូនណាថ្ងៃមួយហ្នឹងគឺអឺបងអូនធាហ្នឹងគាត់បានរាយរាប់ប្រាប់រឿងគាត់ហ្នឹងណាបាទហើយគាត់ជាអ្នករស់នៅព្រៃវែងហើយគាត់ក៏បានប្រាប់ខ្ញុំថាចេះគាត់រាល់ថ្ងៃហ្នឹងក៏រត់ប៉ាស្អាប់មួយថ្ងៃមួយថ្ងៃហ្នឹងបានតែ2 3ម៉ឺនទេឬក៏អស់ល្បឺត4 5ម៉ឺនហ្នឹងឯងហើយឯសង្សារគាត់នោះគឺអត់មានធ្វើអីទេនៅតែផ្ទះនៅតែបន្ទប់អីចឹងណាយើងនិយាយបានថាបន្ទប់ទៅព្រោះដោយសារយើងនៅពេញយើងអត់មានផ្ទះខ្លួនឯងទេអញ្ចឹងណាប្រិយមិត្តបាទហើយគាត់ក៏បានរួមរស់ជាមួយគ្នានឹងបានរយៈពេលខ្លីដែរទេត្រឹមមួយខែជាង2ខែនេះដែរប៉ុន្តែគាត់អឺចង់អឺនិយាយថាពេលដែលគាត់រស់នៅជាមួយគ្នានឹងគឺមិនដែលសូវចុះចម្រងជាមួយនឹងគ្នាដែរទេអឺគាត់បាននិយាយថាពេលដែលគាត់មករត់រត់ប្រសាប់បងប្អូនណាក៏រត់ប្រស្អាប់បាទក៏រត់ប្រស្អាប់គាត់មកវិញក៏ឃ្លានបាយឃ្លានទឹកអីចឹងណាហើយចំណែកខាងស្រីនេះគឺគាត់មិនបានធ្វើជាមហូបកដាំបាយដាំទឹកអីឲ្យប្អូនធីអីចឹងណាហើយគាត់ក៏បានួមកគាត់សួរថាបាយទឹកក៏មិនដាំអីចឹងណាហ្នឹងបាយទឹកក៏មិនដាំមហូបក៏មិនធ្វើស៊ីក៏តែលេងប៊ីអីចឹងទៅបាទហើយខាងស្រីនោះក៏គាត់បានគិតថាអឺបើសិនជាគិតថានៅគ្នាមិនបានអីចឹងណាអានេះខ្ញុំនិយាយឲ្យបងប្អូនឆាប់យល់ប្រិយមិត្តយើងឆាប់យល់ចឹងណាបើយើងនៅគ្នាមិនកើតយើងអាចលេងគ្នាបានបែកគ្នាបានអញ្ចឹងណាព្រោះរយៈពេលដែលគាត់នៅជាមួយគ្នានេះគឺទំបានតែមួយខែជាង2ខែនេះទេបងប្អូនណាប្រិយមិត្តហើយលុយដែលគាត់រកបានចំណែកអឺ2 3ម៉ឺននេះហ្នឹងណាគឺគាត់បានកញ្ឆក់អឺពីប្អូនធានហ្នឹងទៅលេងបៀទៀតបាទហើយប្អូនធានគាត់បានថាបាយទឹកដាំឲ្យស៊ីហើយមកកញ្ឆក់លុយ2 3ម៉ឺនដែលរកបានហ្នឹងយកមកលេងបៀថែមទៀតហើយប្អូនធាក៏ថាតែម៉ាក់ម៉ាក់ហ្នឹងមិនបាច់រស់នៅជាមួយគ្នាអញ្ចឹងណាហ្នឹងហើយហើយចំណែកខាងស្រីគាត់និយាយថាអូខេគិតមិនក៏តាមហ្នឹងទៅព្រោះគាត់កំពុងលីបៀចាញ់បាទខាងស្រីក៏មិនសូវខ្វល់ទេប្រហែលជាគាត់ដូចថាស្រឡាញ់ស្រឡាញ់អត់អត់ចឹងណាតែខាងមិនសូវខ្វល់អញ្ចឹងណាហើយចំណែកប្អូនធានហ្នឹងក៏គាត់គិតថាគាត់រាល់ថ្ងៃនេះគាត់ទៅស្គាល់នេះដែរទេប៉ុន្តែខាងស្រីគឺធ្វើគាត់ដាក់ធ្វើដាក់គាត់បែបហ្នឹងគឺគាត់មានអារម្មណ៍ថាមួយថាមនុស្សហ្នឹងគឺមិនសូវខ្វល់ខ្វាយពីគាត់ទេតែគាត់អត់បាយអត់ទឹកក៏គាត់មិនដែលខ្វល់ពីគាត់ដែរអញ្ចឹងក៏គិតថាថ្ងៃណាមួយគឺមិនអាចនៅរស់រួមរស់ជាមួយនឹងគ្នាបានអីចឹងណាហ្នឹងហើយតែបើយើងនិយាយពីចំណុចមួយទៀតបងប្អូនចំណុចថាខាងស្រីបើយើងគិតថាយើងជាសង្សារល្អប្រពន្ធល្អចង់រួមរស់នៅជាមួយគ្នាបានយូរយើងគួរតែគិតថាបាយទឹកឲ្យគាត់អីចឹងណាហ្នឹងហើយព្រោះសារជាបងប្អូនអាការយើងស្រឡាញ់គ្នាយើងត្រូវចាប់ដៃគ្នាណាចាប់ដៃគ្នាអឺធ្វើម៉េចឲ្យវាលោកលឿនជាមួយគ្នាអញ្ចឹងណាហ្នឹងហើយតែគាត់ក៏បាននិយាយម្ដងហើយម្ដងទៀតទៅខាងស្រីគឺគាត់អត់ខ្វល់ទេនិយាយមិននិយាយទៅក៏អត់ខ្វល់ទេហើយបងប្អូនលុយដែលគាត់រកបាន2 3ម៉ឺនហ្នឹងកញ្ឆក់មកហ្នឹងគាត់យកមកលេងល្បែងបាទហើយពេលខ្លះហ្នឹងក៏ពេលក្រោយក្រោយទៀតហ្នឹងគឺមិនយកលេងល្បែងគឺយកហែកចោលដោយសារយើងឌឺគ្នាឆ្លោះគ្នាអញ្ចឹងណាហ្នឹងហើយហើយបងអូនធានហ្នឹងក៏គាត់បាននិយាយថាគឺអត់ធ្មត់គាត់ថាអឺយើងស្រឡាញ់គ្នាដូចជាគ្រួសារហើយអញ្ចឹងវាតែតែមានណាកម្មកោឆ្លោះគ្នាអញ្ចឹងណា ហើយគាត់ក៏មិនបានគិតអីវិញឆ្ងាយដែរបងប្អូនណាក៏ដោយសារយើងស្រឡាញ់គ្នាអញ្ចឹងណាតែតែខាងស្រីគេស្រឡាញ់ដូចជាមិនមិនសូវនឹងពេញចិត្តជាមួយនឹងប្អូនធាសោះហើយប្អូនធាហ្នឹងក៏ក៏បាននិយាយម្ដងហើយម្ដងទៀតតែខាងស្រីគេមិនសូវស្ដាប់តាមទេបងប្អូនអញ្ចឹងខាងស្រីនៅតែវក់អារឿងលេងល្បែងអីចឹងទៅហើយបងប្អូនដឹងហើយអារឿងល្បែងនេះមួយគឺគ្មានកំណើតទេណាបងប្អូនប្រិយមិត្តហើយចំណែកអាប្អូនធានោះខំប្រឹងណាស់រត់កង់3មួយថ្ងៃមួយថ្ងៃបាន2 30000 4 50000មកបានមួយមួយមិនស្រួលទេលុយគេហ៎បងប្អូនណាចំណែកដែលរឿងគាត់នេះគាត់ថាខុសគេអីពីអ្នកដតីអញ្ចឹងណាអ្នកដតីគេស្រឡាញ់គ្នាក៏អើលអើនមួយគ្នាដោយរួមរស់ជាមួយគ្នាបានយូរតែចំណែកគ្រួសង្សារនេះមួយគូសង្សារនេះមួយគឺពិបាកពិបាកមួយនៅរស់ស្អាប់មួយទៀតក៏ជាអ្នកលេងល្បែងបើយើងនិយាយទៅគឺវាពិបាកអញ្ចឹងណាបងប្អូនណាឥឡូវយើងនិយាយចំណុចមួយដែលថាក្នុងការដែលការគាត់បែកបាក់គ្នាមួយដល់ចំណុចហ្នឹងណាយើងនិយាយឲ្យខ្លីៗសង្ខេបខែបឲ្យប្រិយមិត្តចឹងឆាប់បានយល់បងប្អូនបើយើងអឺរឿងហ្នឹងបើនៅខាងក្រៅណានៅខាងក្រៅក៏ដូចតែនៅខាងក្នុងដែរដូចតែគ្នាទេរឿងល្បែងនេះមួយគឺវាមិនអាចតទៅមុខទេអញ្ចឹងគាត់ក៏បាននិយាយប្រាប់ខ្ញុំថាយើងមិនអាចរស់នៅជាមួយគ្នាបានទៀតទេដោយសារតែយើងអ្នកលេងល្បែងខ្ញុំជាអ្នករកលុយហើយបងប្អូនដឹងហើយអ្នករកលុយអ្នករត់ប្រស្អាប់នេះគឺគ្មានបានអ្វីច្រើនពី3 40000 4 50000ទេអស់ល្បឺតនឹងឯងហើយបានលុយមកនោះក៏គាត់យកឲ្យខាងស្រីខាងស្រីជួនកាលយកតាស្មួលកាលឆក់ទៀតបងប្អូនអញ្ចឹងពេលហ្នឹងគាត់ក៏អស់ធ្មត់នៅជាមួយគ្នាគាត់ក៏បានសុំគ្នាបែកអញ្ចឹងណាបងប្អូនហើយសប្តាហ៍ថ្ងៃហ្នឹងបងប្អូនណាសប្តាហ៍ថ្ងៃហ្នឹងគឺគាត់ទោះនៅជាមួយគ្នាហ្នឹងគឺនៅម្ដុំផ្សារសន្តិភាពពីរយើងហ្នឹងយើងហួសភាសាទូប្រងតិចទៅបាទហើយខាងស្រីហ្នឹងក៏គាត់និយាយដែរគាត់ថាបើសិនជាយើងបែកគ្នាក៏បែកទៅក៏អត់ខ្វល់ទេអញ្ចឹងមានថាចរិតមនុស្សស្រីហ្នឹងគឺគាត់មិនសូវខ្វល់ពីខាងប្រុសទេហើយខាងប្រុសហ្នឹងក៏គាត់ស្គាល់ខ្ញុំដែរដែលខ្ញុំ admin អ្នកនិយាយអញ្ចឹងណាបាទរឿងហ្នឹងដោយរឿងហ្នឹងគឺគាត់អ្នកប្រាប់ខ្ញុំអឺថ្ងៃហ្នឹងខែទឹកហ្នឹងឯងគាត់បាននិយាយរ៉ៃរាប់ប្រាប់ខ្ញុំគាត់ថាមិនគួរណាបានជួបស្រីបែបហ្នឹងអីចឹងណាព្រោះនៅគាត់អ្នករកលុយហើយមួយទៀតមិនមែនអ្នករកលុយទេគឺអ្នកលេងល្បែងបាទហើយក៏បានថាគាត់មិនអាចបន្តជាមួយម្នាក់ស្រីទៀតបានទេគាត់នឹងដើរចេញអីចឹងណាហើយម្នាក់ស្រីនេះគេនិយាយដដែលដដែលគេថាគេអត់ខ្វល់បើអ្នកស្រឡាញ់អ្នកហូរលុយបើអ្នកមិនស្រឡាញ់ក៏អ្នកទៅតាមអ្នកទៅអញ្ចឹងណាហ្នឹងហើយអញ្ចឹងសាច់រឿងនេះបងប្អូនសាច់រឿងនេះបើយើងស្ដាប់ទៅគឺវាលក្ខណៈថាមួយខាងស្រឡាញ់មួយខាងមិនសូវអញ្ចឹងណាអាពាក្យមិនសូវនឹងក៏ដូចតាមមិនស្រឡាញ់ដែរបងប្អូនហើយប្រិយមិត្តអញ្ចឹងយើងគិតតាមការគួរទៅថាអ្នកណាស្រឡាញ់ពិតប្រាកដឬអ្នកណាមិនស្រឡាញ់ឲ្យពិតប្រាកដអញ្ចឹងខ្ញុំសូមនិយាយដល់សាច់រឿងដល់បញ្ចប់បាទហើយរឿងនេះបងធាក៏បាននិយាយថាឥឡូវនេះគឺគាត់គឺថាគាត់រត់ pass up គឺគាត់ខំប្រឹងណាស់ទាំងយប់ទាំងថ្ងៃទៅមកបាន3 40000 4 50000ឥឡូវនេះក៏ថាគាត់មិនបាននៅជុំគ្នាទៀតទេទុកឲ្យគាត់នៅតែឯងចោះឥឡូវហ្នឹងគាត់ដាច់ចិត្តនឹងបែកគ្នាបងប្អូនអញ្ចឹងរឿងនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងដោយសារគាត់រ៉ៃរាប់ប្រាប់ខ្ញុំក៏ប៉ុណ្្នឹងដែរអញ្ចឹងខ្ញុំសូមប្រាប់ប្រិយមិត្តឲ្យបានស្ដាប់ឲ្យបានងាយយល់ថាគាត់ទាំងពីរនាក់នេះគឺមិនអាចនៅជាមួយគ្នាបានទៀតទេអញ្ចឹងនឹងឲ្យបងប្អូនមនុស្សស្រឡាញ់គ្នាមិនអាចធ្វើអញ្ចឹងបានទេបើខាងមួយរអាខាងមួយទៀតខំទុកអីចឹងណាបាទអញ្ចឹងរឿងនេះមានតែប៉ុណ្្នឹងទេបងប្អូនអញ្ចឹងអរគុណដល់បងប្អូនប្រិយមិត្តដែលបានស្ដាប់ Channel YouTube នេះសូមអរគុណ។